ឡាកូខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូបាននិយាយពាក្យទៅនេះភ្លាមក្រោយរបានក្របាល់ទី800នៅក្នុងអាជីពរបស់ខ្លួនតារាឆ្នើមគ្រីស្ទីណូរ៉ូណាល់ដូបានចូលរួមចំណែករបានក្របាល់នៅជ័យជំនះលទ្ធផល 2-0 ដែលក្របាល់ទៅបីសាច់ក្រហម Manchester United ជួយឈ្នះទៅដល់ក្នុងដីរបស់ក្រុមបាល់ទាត់ Villarreal កាលពីប្រកួតជុំទី5វគ្គជ័យពូលគ្រប់ខណ្ឌ Champions League កាលពីយប់មិញនេះវាបានក្លាយទៅជាក្របាល់ទី800នៅក្នុងអាជីពនិងជាក្របាល់ទី140នៅក្នុងក្របខ័ណ្ឌ Champions League ក្រោយចប់ការប្រកួតពលលនិភាពជោគជ័យហាក់រះឡើងសារជាថ្មីសម្រាប់ក្រុមបាល់ទាត់ Manchester United ក៏ដូចជាសម្រាប់ Ronaldo ផ្ទាល់ដែលស្ងាត់ការរកក្របាល់នៅប្រមាណប្រកួតកន្លងមកហើយជាជំនះសាននេះដែលសម្រាប់ក្រុមបាល់ទាត់បីសាច់ក្រហមបានកក់កៅអីលន្តកានវគ្គ16ក្រុមចុងក្រោយដោយស្វ័យប្រវត្តិដែលមិនបារម្ភអំពីលទ្ធផលនៅជុំបន្ទាប់ផងដែរនោះតើមើលរ៉ូណាល់ដូក៏បានបង្ហោះសារភ្លាមៗមួយនៅលើបណ្ដាញសង្គម Instagram របស់ខ្លួនដែលបានប្រើប្រាស់រូបភាពនៃការអបអរក្របាល់របស់ខ្លួនអមជាមួយសារបែបនេះថាវាតែងតែជារឿងដ៏ល្អមួយដែលកើតដែរមកលេងនៅប្រទេសអេស្ប៉ាញបង្កើតនៅជ័យជំនះរបស់ក្របាល់នៅទឹកដីអេស្ប៉ាញវាជាប្រទេសមួយដែលខ្ញុំតែងតែទទួលបានអារម្មណ៍ពិសេសដែលសំដៅទៅដល់គ្រាដែលគេលេងឲ្យក្លឹបបាទុត R.Madrid លោកបានបន្តទៀតថាអបអរទៅនឹងជ័យជំនះមួយនេះដែលស័ក្តិសមជាជ័យជំនះរបស់យើងយើងជា Manchester United យើងនឹងមិនបញ្ឈប់ការខិតខំប្រឹងប្រែងនឹងតតាំងសម្រាប់ក្លឹបមួយនេះនោះទេយើងនឹងបន្តពុះពៀទៅមុខទៀតសម្រាប់ក្រុមបាល់ទាត់បីសាច់ក្រហម Manchester United Emoção ហើយបានរៀបរៀងក្រុមបាល់ទាត់នៃមិនបុនអេស៊ីបាសេឡូណាមិនអោយចុះហត្ថលេខានាំយកកីឡាករនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកម្នាក់មកកាន់ក្លឹបនៅឡើយអ្នកចាត់ការថ្មីរបស់ក្រុមបាល់ទាត់នៃមិនបុនអេស៊ីបាសេឡូណាលូសាវីហានណេសត្រូវបានគេរាយការណ៍ថាបានច្រានចាក់ឱកាសដើម្បីចុះហត្ថលេខាទៅលើកីឡាករខ្សែបម្រើរបស់ក្រុមបាល់ទាត់បីសាច់ក្រហម Manchester United នោះគឺកីឡាករដូនីវ៉ាន់ដេបេកជាសេចក្តីមេរបាយការណ៍ថ្មីថ្មីចុងក្រោយនេះបានអះអាងថាបាសេឡូណាហាក់បង្ហាញចំណាប់អារម្មណ៍យ៉ាងខ្លាំងក្នុងការចុះហត្ថលេខាទៅលើកីឡាករសញ្ជាតិហូឡង់នៅពេលដែលទីផ្សារដូរកីឡាករនៃខេត្តមេក្រាបានបើកទ្វារឡើងវិញនៅក្នុងពេលខាងមុខនេះយ៉ាងណាជាមួយនឹងការទទួលបានភាពខកចិត្តយ៉ាងខ្លាំងជុំវិញឱកាសបង្ហាញខ្លួននៅក្នុងការដឹកនាំរបស់គ្រូបង្វឹកលោកអូឡេគ្នេសូខ្យាអតីតខ្សែបម្រើរបស់ក្លឹបអាហ្សាក់ខាងលើត្រូវបានគេយល់ថាចង់ចែកចេញពីទឹកដីអូត្រាហ្វូតហើយសង្ឃឹមថាអាចនឹងទទួលបានការផ្ទេរទៅកាន់ក្រុមបាល់ទាត់បាសេឡូណាដើម្បីស្រោចស្រង់អាជីពរបស់ខ្លួនឡើងវិញប៉ុន្តែឥឡូវនេះបើយោងទៅតាមកាសែតអេស្ប៉ាញម៉ាកាបានបង្ហាញថាគ្រូបង្វឹកលោកសាវីគឺបានធ្វើការរារាំងចំពោះការផ្ទេរយកវ៉ាន់ដាបេកដោយគាត់ថែមទាំងបានប្រាប់ប្រធានក្លឹបថាលោកមិនត្រូវការខ្សែបម្រើបន្ថែមទៀតនោះទេព្រោះចង់ផ្ដោតទៅលើការពង្រឹងនៅបនការពារនិងប្រយុទ្ធច្រើនជាងនៅក្នុងខែមករាខាងមុខនេះបាទទោះបីជាលែងជាគ្រូនឹងសិស្សតែកីឡាករឆ្នើមរបស់ក្រុមបាល់ទាត់នៃមិនបុនអេស៊ីបាសេឡូណាម្នាក់ថាគ្រូបង្វឹកលោករ៉ូណាល់ដូ Koeman ដឹកនាំក្រុមបានល្អលោករ៉ូណាល់ដូ Koeman ត្រូវបានបណ្ដេញចេញពីតំណែងជាអ្នកចាត់ការក្លឹបបាល់ទាត់នៃមិនបុនអេស៊ីបាសេឡូណាដោយសារតែការលេងរបស់ក្រុមមិនបានល្អបូករួមជាមួយនឹងលទ្ធផលដែលទទួលបានប៉ុន្តែខ្សែការពារជូឌីអាល់បាជាជាថាបរិសុទ្ធជាតិហូឡង់រូបនេះធ្វើបានល្អសម្រាប់ការងាររបស់លោកនៅឯទឹកដីខេមនូបាទទោះបីជាដំណែងរបស់លោករ៉ូណាល់ដូ Koeman ត្រូវបានបញ្ចប់ហើយត្រូវបានជំនួសដោយលោកសាវីហានណេដេសដែលសារទទួលបានលទ្ធផលមិនល្អនៅក្នុងលីកនិងក្របខ័ណ្ឌ Champions League ប៉ុន្តែខ្សែការពារជូឌីអាល់បាមិនមានពីអ្វីមិនល្អត្រូវនិយាយចំពោះអតីតគ្រូបង្វឹករបស់ខ្លួននៅឡើយនៅពេលដែលត្រូវបានគេសួរថាតើការតែងតាំងលោកសាវីគួរតែត្រូវបានជ្រើសរើសលឿនជាងនេះឬយ៉ាងណាជូឌីអាល់បាបានឆ្លើយថានៅទីខ្ញុំគិតថាលោករ៉ូណាល់ដូ Koeman ធ្វើការងារបានយ៉ាងល្អជាវត្តឈ្នះពីរង្វាន់កូប៉ាដេរ៉េនៅពេលដែលគ្មាននរណារំពឹងថាយើងនឹងអាចធ្វើបានហើយរាល់គ្រូបង្វឹកទាំងអស់មានរបៀបដឹកនាំរៀងៗខ្លួនខ្ញុំពិតជាដឹងគុណចំពោះលោករ៉ូណាល់ដូ Koeman សម្រាប់អ្វីដែលគាត់បានធ្វើជាមួយខ្ញុំនិងក្រុមទាំងមូលនៅឯបាសេឡូណាហើយតែស្រឡាញ់ក្លឹបតារាឆ្នើមរបស់ក្រុមបាទាត់នៃមិនបុនអេស៊ីបាសេឡូណាម្នាក់សុខចិត្តជ្រើសរើសការវិលត្រឡប់មកកាន់ក្លឹបវិញជាជាងការផ្ទេរទៅកាន់ក្លឹបបាទាត់រ៉ាម៉ាឌ្រីដកីឡាករដែលចេញពីថ្នាក់យុវជនឡាម៉ាស៊ីរបស់បាសេឡូណានោះគឺកីឡាករអេឡាសអាកូមិកបេតេបានបញ្ចប់ទៅជាមានការផ្ទេរទៅចូលរួមជាមួយក្លឹបគូប្រជែងរ៉ាម៉ាឌ្រីដទៅហើយមុនពេលដែលវិលមកកាន់ទឹកដីខេនូវិញយ៉ាងនេះបើយោងតាមការលើកឡើងរបស់ទីភ្នាក់ងាររបស់កីឡាកររំនេះផ្ទាល់ជាសញ្ញាកីឡាកររបស់ក្រុមបាល់ទាត់ជម្រើសជាតិអេស្ប៉ាញអាយុក្រោម18ឆ្នាំរំនេះត្រូវបានដាក់ឲ្យចូលលេងនៅក្នុងជម្រើសដំបូងដំបូង
នៅក្រោមការដឹកនាំរបស់គ្រូបង្វឹកលូសាវីនៅក្នុងការប្រកួតដឺប៊ីកាលពីចុងសប្តាហ៍កន្លងទៅជាមួយក្រុមបាតុតអេស្ប៉ាញ៉ុលតែទោះជាយ៉ាងណាមុនពេលបានចូលរួមជាមួយកីឡាករយុវជនផ្សេងទៀតដូចជានីកូហ្គុនសាឡេសកីឡាករហ្គាវីអេនស៊ូវ៉ាទីនិងកីឡាករអាដេសាមេតអេសាហ្សូលីដើម្បីលេងនៅក្នុងក្រុមជុតធំរបស់ក្លឹបកីឡាករអាខូមិកស្ទើរតែបានផ្ទេរទៅកាន់ក្លឹបផ្សេងទៅហើយគួររំលឹកថាកីឡាករអាខូមិកបានចាកចេញពីថ្នាក់យុវជនរបស់បាសឡូណាជាមួយនឹងរឿងរ៉ាវចម្រូងចម្រាសមួយនៅក្នុងឆ្នាំ2013ប៉ុន្តែយ៉ាងណារូបគេបានវិលត្រឡប់មកកាន់ក្លឹបវិញនៅ4ឆ្នាំក្រោយដែលទីភ្នាក់ងាររបស់គេនៅគូលូហូរ៉ាស៊ីអូហ្គាលីអូលីបានប្រាប់នៅក្នុងបទសម្ភាស SEO ថាវាមិនសមហេតុផលនោះទេដែលអេឡាស្ត្រូវបានបណ្ដេញចេញពីក្លឹបនៅពេលដែលគាត់នៅក្មេងព្រោះថាជីវិតយើងទាំងអស់គ្នាគឺតែងតែមានកំហុសហើយពេលនោះរីម៉ាឌ្រីតចង់បានអេឡាស់ខណៈដែលមានក្រុមបាតុតនៅក្នុងរបបអឺរ៉ុបផ្សេងទៀតក៏បានចាប់អារម្មណ៍ផងដែរប៉ុន្តែគាត់បានជ្រើសរើសត្រឡប់មកកាន់បាសេឡូណាវិញព្រោះតែគាត់ស្រឡាញ់ក្លឹបមួយនេះខ្លាំងកីឡាករខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូនិងកីឡាករជូដានសាន់ឆូនាំក្រុមបាតុតបីសាច់ក្រហម Manchester United ឆ្លងផុតវគ្គជ័យពូលគ្រប់ខណ្ឌឆាមពីលីកក្រោយបញ្ចប់ដំណែងអ្នកចាត់ការក្រុមលោកអូឡេគឺនៅសូស្យាក្រុមបាតុតបីសាច់ក្រហម Manchester United បានធានាកៅអីទៅកាន់វគ្គ16ក្រុមចុងក្រោយពីរង្វាន់ UEFA Champions League បន្ទាប់ពីទទួលបានជ័យជំនះទៅលើក្រុមបាតុត Villarreal នៅក្នុងការប្រកួតវគ្គជ័យពូលដែលលទ្ធផល 2-0 កាលពីយប់ថ្ងៃគ្នាកន្លងទៅនេះលោក Michael Carrick ដែលកាន់តួនាទីជាគ្រូបង្វឹកស្ដីទីរបស់ក្រុមបាតុត Manchester United ក្រោយពីក្លឹបបានបញ្ចប់ដំណែងលោក Ole Gunnar Solskjaer បានផ្ដល់ឱកាសឲ្យកីឡាករខ្សែបម្រើ Danny Van de Beek បានលេងនៅក្នុងជម្រើសដំបូងនេះដំបូងខណៈដែលខ្សែបម្រើ Bruno Fernandes អង្គុយនៅកៅអីបម្រុងតារាឆ្នាំ Cristiano Ronaldo បានរកបានក្របាល់បញ្ចូលទីបើកឆាកនាំមុខសម្រាប់ក្រុមបាតុត3សាច់ក្រហមនៅនាទីទី78មុនពេលដែលកីឡាករជូដានសាន់ឆូសុទ្ធបាល់បញ្ចូលទីក្របទី2នៅចុងម៉ោងដោយការបញ្ជូនរបស់កីឡាករ Bruno Fernandes ដែលបានបដូរចូលនៅក្នុងតង់ទី2សម្រាប់ជ័យជម្នះនេះសំឡំឲ្យក្រុមបាតុត3សាច់ក្រហម Manchester United ឆ្លងទៅកាន់វគ្គ16ក្រុមចុងក្រោយពីរង្វាន់ UEFA Champions League ដែលមាន10ពិន្ទុនៅក្នុងដៃនិងឈ្នះ Head to Head ទៅលើក្រុមបាតុត Villarreal ដែលជាក្រុមខ្លាំងមួយនៅក្នុងពូលជាមួយគ្នាផងដែរនោះសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងនៅក្នុងការអានអត្ថបទព័ត៌មានកីឡាទាំងអស់នេះនៅត្រង់ចំណុចនេះក៏សូមមេត្តាអធិស្ឋានផងដែរចុងក្រោយគឺសូមបងប្អូនកុំភ្លេចចុចលើពាក្យ Subscribe ក៏ដូចជាដែលរំកណ្ដាំផងដែរដើម្បីទទួលបាននៅវីដេអូអត្ថបទព័ត៌មានកីឡាថ្មីថ្មីអំពីឆានែល YouTube របស់យើងខ្ញុំសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ